ជំរាបសួរអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះដែរលោកគ្រូនឹងចែករំលែកនៅអ្នកទាំងអស់គ្នានៅវីដេអូថ្មីតកតងជាមួយនឹងអាហារនិងថាមពលដែលនៅក្នុងអាហារដែលសារពាង្គកាយមនុស្សគ្រប់វ័យគឺត្រូវការហើយជាចំណុចដែលគ្រូលើកយកពីសភៅពុំទី11ជីវវិទ្យាហើយជាចំណុចដែលអ្នកទាំងអស់គ្នាត្រូវស្វែងយល់ទាំងអស់គ្នាអញ្ចឹងមិនថាភាវរស់នៅលើផែនដីយើងគឺតែងតែត្រូវការអាហារ ហើយយើងបរិភោគអាហារដើម្បីតម្រូវការលូតលាស់ធម្មពលសុខភាពនិងបំពេញតម្រូវការសកម្មភាពមេត្តាពូលីសនៅក្នុងសារពាង្គកាយរបស់យើងហើយតើយើងត្រូវការធម្មពលអាហារដើម្បីអីហើយយើងដឹងអត់ថាសារធាតុចិញ្ចឹមនៅក្នុងអាហារនឹងវាផ្ដល់ប្រយោជន៍អ្វីចំពោះយើងអញ្ចឹងសារធាតុចិញ្ចឹមដែលនៅក្នុងអាហារគឺសារពាង្គកាយរបស់យើងនឹងត្រូវការចាំបាច់ដើម្បីលូតលាស់បាទ ដើម្បីលូតលាស់ជួសជុលនៅកោសិកាចាស់ចាស់បានន័យថាវាជំរុះកោសិកាចាស់លូតលាស់នៅកោសិកាថ្មីហើយការផ្ដល់ធម្មពលការបន្តពូជនិងការទ្រទ្រង់រាងកាយឲ្យមានសុខភាពល្អប្រយុទ្ធប្រឆាំងនឹងភ្នាក់ងារបង្កជំងឺផ្សេងៗអញ្ចឹងថ្ងៃនេះលោកគ្រូលើកយកត្រឹមតែធម្មពលអាហារដែលអ្នកទាំងអស់គ្នាត្រូវការជាចាំបាច់ ហើយសម្រាប់សាធារណជនលោកគ្រូនឹងលើកយកនៅវីដេអូក្រោយទៀតអញ្ចឹងអ្នកទាំងអស់គ្នាមានដឹងអត់ថាតម្រូវការធម្មពលសម្រាប់មនុស្សយើងមិនថាពីវ័យក្មេងរហូតដល់វ័យចាស់តើយើងត្រូវការធម្មពលអាហារយ៉ាងដូចម្តេចបាទដូចនេះអាយុភេទរបៀបរស់នៅនិងលក្ខខណ្ឌនៃសារពាង្គកាយវាជាកត្តាដែលមានឥទ្ធិពលទៅលើតម្រូវការធម្មពលប្រចាំថ្ងៃរបស់យើងទាំងអស់គ្នាអញ្ចឹងជាទូទៅក្មេងត្រូវការធម្មពលច្រើនជាងមនុស្សចាស់បាទហើយបុរសត្រូវការធ
ងទូទៅបាទអញ្ចឹងដូចនេះមានអ្វីកើតឡើងបើសិនជាកាលណាធម្មពលដែលយើងទទួលបានហ្នឹងធម្មពលដែលយើងប្រើប្រាស់ហ្នឹងគ្មានភាពស្មើគ្នាឬក៏គេផុតពាក្យថាតុល្យភាពបើសិនជាធម្មពលដែលយើងទទួលបាននិងធម្មពលដែលយើងប្រើប្រាស់ហ្នឹងមិនស្មើភាពគ្នាវានឹងមានបញ្ហាអ្វីកើតឡើងអញ្ចឹងលោកគ្រូសូមលើកឧទាហរណ៍ថាធម្មពលដែលយើងទទួលបានហ្នឹងគឺ3000កាឡូរីអញ្ចឹងធម្មពលដែលយើងប្រើប្រាស់ក៏3000កាឡូរីអញ្ចឹងលទ្ធផលដែលយើងទទួលបានគឺសារពាង្គកាយម៉ាស់នៃសារពាង្គកាយរបស់យើងគឺអត់ប្រែប្រួលទេចុះបើសិនជាយើងទទួលបានធម្មពល300កាឡូរីប៉ុន្តែការប្រើប្រាស់ត្រឹមតែ1500កាឡូរីឯងអញ្ចឹងតើមានអ្វីកើតឡើងគឺម៉ាស់នៃសារពាង្គកាយរបស់យើងនឹងកើនឡើងមានន័យថាយើងនឹងកើតជំងឺធាត់ប៉ុន្តែបើសិនជាយើងទទួលធម្មពលគឺត្រឹមតែ1500កាឡូរីឯងប៉ុន្តែយើងប្រើប្រាស់រហូតដល់3000កាឡូរីតើយើងនឹងមានបញ្ហាអ្វីកើតឡើងអញ្ចឹងម៉ាស់របស់សារពាង្គកាយរបស់យើងនឹងថយចុះអញ្ចឹងធ្វើឲ្យយើងមានជំងឺស្គមអញ្ចឹងការបរិភោគអាហារអញ្ចឹងអាហារវាមានធម្មពលរបស់វាហើយគេដាក់កម្រិតនៃធម្មពលរបស់វាដែរអញ្ចឹងយើងចាំបាច់ត្រូវបរិភោគអាហារឲ្យត្រូវជាមួយនឹងសមាមាត្រនៃសកម្មភាពដែលយើងធ្វើការទើបធ្វើឲ្យសារពាង្គកាយរបស់យើងមានតុល្យភាពមានន័យថាម៉ាស់របស់សារពាង្គកាយយើងនឹងអត់កើនឡើងมันអាចបណ្ដាលឲ្យយើងមានជំងឺធាត់ឬក៏មានជំងឺស្គមអញ្ចឹងលោកគ្រូលើកលក្ខខណ្ឌមួយចំនួនជាទូទៅនៅក្នុងតារាងដែលគេនិយាយថាមេញស្រីដេកគឺប្រើប្រាស់ធម្មពល200គីឡូហ្សូលហើយក្មេងប្រុសដេកត្រូវការធម្មពល280គីឡូហ្សូលប៉ុន្តែចំពោះការអង្គុយធ្វើការយើងត្រូវការធម្មពល480គីឡូហ្សូលចំពោះការបោសសម្អាតមានថាការធ្វើសកម្មភាពនៅក្នុងផ្ទះគឺ
យើងប្រើថាមពលរហូតទៅដល់350គីឡូជូលហើយចំពោះការលេងកីឡាយើងប្រើថាមពលរហូតទៅដល់1500គីឡូជូលហើយចំពោះការធ្វើពលកម្មធ្ងន់ធ្ងរយើងប្រើថាមពលរហូតទៅដល់2050គីឡូជូលអញ្ចឹងវាគឺជាការប្រើប្រាស់ថាមពលប្រចាំថ្ងៃរបស់យើងដែលយើងផ្ទៀងផ្ទាត់ជាមួយនឹងអាហារដែលយើងញ៉ាំទៅតើក្នុងមួយថ្ងៃយើងត្រូវការញ៉ាំអាហារប៉ុន្មានដើម្បីសារពាង្គកាយយើងត្រូវការជាចាំបាច់អញ្ចឹងអ្នកទាំងអស់គ្នាមានចម្ងល់អីអត់ហើយបើមានចម្ងល់អាចខមមិនសួរនៅក្នុងខាងក្រោមហ្នឹងទៅលោកគ្រូនឹងព្យាយាមឆ្លើយឲ្យអ្នកទាំងអស់គ្នាបាទហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតតកតងជាមួយនឹងសមាធិចិញ្ចឹមនៅក្នុងអាហារអញ្ចឹងណាបាទអញ្ចឹងអរគុណច្រើនចំពោះការតាមដានស្ដាប់និងការតាមដានមើលទាំងអស់គ្នាអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់លោកគ្រូតាំងពីដើមរហូតដល់ចប់ហើយបើសិនជាបងប្អូនទាំងអស់គ្នាចង់បានវីដេអូរបស់លោកគ្រូសេងសូវរៈឬក៏លោកគ្រូអ្នកគ្រូផ្សេងផ្សេងទៀតដែលនៅ Startup យើងបងប្អូនទាំងអស់គ្នាអាចចុច Follow នៅ Page Startup របស់យើងហើយដាក់ See First ទៅដើម្បីឲ្យអ្នកទាំងអស់គ្នាបានឃើញពេលដែលយើងផុសវីដេអូហើយបើសិនជាព័ត៌មានបន្ថែមតាក់ទងនឹងការសិក្សាបងប្អូនទាំងអស់គ្នាអាចតាក់ទងលេខទូរស័ព្ទឬក៏ឆាតទៅក្នុង Page បានសូមអរគុណច្រើនសូមជម្រាបលា